តែប៉ុន្តែស្ថានភាពនៅក្នុងប្រទេសរុស្ស៊ីឯនេះវិញគឺគ្រោះទឹកចំនួនកំពុងតែបង្កកាគំរាមកំហែងនៅភូមិខាងត្បូងប្រទេសរុស្ស៊ីដោយក្នុងនោះអាយុជីវិតមនុស្សប្រមាណជិត20000នាក់កំពុងតែស្ថិតក្នុងក្រមហានិភ័យនេះតាមការជាងឆាយដោយទីភ្នាក់ងារសាព័ត៌មានរ៉យទ័រ ភ្នាក់ងារព័ត៌មានរុស្ស៊ីបារីកានៅថ្ងៃអង្គារនេះថាគ្រោះទឹកជំនន់កំពុងគំរាមកំហែងតំបន់ខើកានភ្នាក់ខាងត្បូងប្រទេសរុស្ស៊ីដោយធ្វើឲ្យអាយុជីវិតមនុស្សជាង19000នាក់នៅទីនោះស្ថិតក្រោមហានិភ័យនេះបាទតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរុទើនៅថ្ងៃអង្គារទី9ខែមីនាឆ្នាំ2024ជាមួយគ្នានេះលំនៅឋានយ៉ាងហោច4000ខ្នងក៏អាចរងការប៉ះពាល់ផងដែរខណៈចំណាត់ការគ្រីអាសនផ្សេងៗត្រូវបានដាក់ចេញទៅតាមតំបន់រងគ្រោះប៉ុន្មានថ្ងៃមក នេះគ្រូទឹកជំនន់ក្នុងគម្រិតធ្ងន់ធ្ងរមិនធ្លាប់មានកិត្តក្នុងរយៈពេលប្រហែលទសវត្សចុងក្រោយបានវិយប្រហាលើដំបានមួយចំនួនរបស់ប្រទេសរុស្ស៊ីនៅម្ដំជូភ្នំយូរ៉ាល់ក៏ដូចជាដំបានស៊ីបេរីរួមជាមួយផ្នែកនៃប្រទេសចិតខាងគឺកាហ្សាក់ស្ថានបន្ទាប់ពីទន្លេវែងជាគេលំដាប់ទី3ប្រចាំទ្វីបអឺរ៉ុបបានធ្វើឲ្យលិចទំនប់ទឹកមួយកន្លែង នៅទីក្រុងអូសក្នុងដំបន់ Orenburg ប្រជាជនរុស្ស៊ីបានសម្ពោធវេនារកការជួយពីប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ក្រោយទៅអះអាងថាក្រមមន្ត្រីប្រចាំមូលដ្ឋានធ្វើការពុំគ្រប់គ្រាន់នោះទេដើម្បីជួយសង្គ្រោះពីគ្រោះទឹកជំនន់ដ៏អាក្រក់ ប្រមុខក្រសួងគ្រប់គ្រងស្ថានភាពគ្រាអាសន្នរុស្ស៊ីលោក Alexander Korenkov បានធ្វើដំណើរទៅកាន់ដំបន់ខាងលិចនៃធ្លាក់អ៊ុគីនេះដើម្បីពិនិត្យមើលស្ថានភាពនៅកន្លែងផ្ទាល់ក្រោយត្រូវបានបង្គាប់ឲ្យធ្វើបែបនោះពីសំណាក់លោកពូទីនលោក Korenkov ក៏នឹងត្រូវធ្វើទស្សនកិច្ចទៅកាន់ដំបន់ខកាននិងឈូមែនផងដែរក៏បញ្ជាក់ថាតុនឡេយូរ៉ាល់បានការឡើងកំពស់ខ្លាំងក្នុងពេលត្រឹមតែប្រមាណម៉ោងកាលពីថ្ងៃសប្តាហ៍មុនជាហេតុបណ្ដាលឲ្យល្លីទំនប់ទឹកមួយក ឡៃនៅទីក្រុងអូសដែលមានចម្ងាយ1800គីឡូម៉ែត្រពីភ ieck ខੰកាត់រថយន្តទីនីមូស្គូកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា